សូមស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាមកកាន់ន िती ព្រឹត្តិការណ៍ព័ត៌មានជាតិរបស់ក្រមកាងាវ៉ា។វិរៈនិចរំភើបខ្លាំងក្រោយដឹងខ្លួនកំពុងពោះពោះកូនភ្លោះក្នុងផ្ទៃ។ ដរាចំរៀងវ័យក្មេងនាងវិរៈនិចបានបង្ហាញអារម្មណ៍រំភើបរកពីអវ័យនាយមិនបានក្រោយពីដឹងថានាងកំពុងតែពោះពោះកូនភ្លោះនៅក្នុងផ្ទៃក្រោយរៀបការជិត3ខែកន្លងមកនេះវិរៈនិចហាក់មិនស្ម័គ្រដល់នៅពេលនាងបានទទួលចំណងដៃកូនភ្លោះនាពេលនេះខណៈពេលអារម្មណ៍នេះនាងមិនទទួលបានពីមុនមកឡើយវិរៈនិចបានបង្ហាញរូបភាពពីការឆ្លុះអេកូអមជាមួយនឹងសារបង្ហោះតាម Facebook ថានេះជាកដោថុំបំផុតសម្រាប់គ្រួសាររបស់ខ្ញុំមិនមែនមួយទេគឺទទួលបានសមាជិកថ្មីរហូត ពីអីណោះគ្មានពាក្យនិយាយអ្វីទេគឺរំភើបខ្លាំងណាស់ surprise ខ្លាំងមែនទែនអារម្មណ៍នេះមិនដដែលបានទទួលពីមុនមកទេរឿងដែលនឹកស្មានមិនដល់បែបនេះ welcome new year 2022រហូតមកដល់ពេលនេះកូននៅក្នុងផ្ទៃរបស់នាងមានអាយុកាល7សប្តាហ៍ហើយខណៈពេលកូននៅក្នុងផ្ទៃរបស់នាងនៅមិនទាន់ដឹងពីភេទ នៅឡើយទេក្រោយពីតារាចម្រៀងរូបនេះបានបង្ហោះរូបភាពពីការពោពុះកូនដំបូងនេះពេលនេះគេសង្កេតឃើញម듭ភ័ក្រនឹងអ្នកគ្រប់គ្រងរបស់នាងជាច្រើនបានចូលរួមសំដែងការអបអសាតោនិងជូនពោនាងនៅពេលបានទទួលដំណឹងដ៏អស្ចារ្យមួយនេះ បងមជាថាវរៈនិចបានចូលរោងការកាលពីថ្ងៃទី4ខែសីហាឆ្នាំ2021ជាមួយនឹងស្វាមីដែលកូនចៅចិនអ្នករកស៊ីមួយរូបនាងខែប្រសែអនុក្រោយចាប់គ្នាជាប្រដីប្រពន្ធវរៈនិចនិងស្វាមីក៏បានប្រកបមុខរបរពុះដីឡូកផងដែរខណៈពេលដែលជីបអ្នកចម្រៀងរបស់នាងក៏នៅតែបន្តជាធម្មតាវរៈនិចនិងស្វាមីតែងតែបង្ហោះរូបភាពផ្អែមល្ហែមជាបន្តបន្ទាប់ក្នុងពេលដែលនាងបានដាល់លេងកំសាន្តតាមទីកន្លែងនានាចំណងដៃកូនភ្លោះរបស់នាងនេះពេលនេះ និងរដ្ឋតែធ្វើឲ្យចំណងស្នេហ៍របស់នាងនិងស្វាមីកាន់តែផ្អែមល្ហែមនឹងរឹងមាំបន្ថែមទៀតតេហ៊ានថៃខកខ្លួនពលករខ្មែរឆ្លងដែនពីកោដៅបានចំនួន70នាក់ ទីហ៊ានថៃបានឃាត់ខ្លួនបុរសជនជាតិកម្ពុជាម្នាក់ឈ្មោះកែមឡានអាយុ38ឆ្នាំនិងបាក់ពួកម្នាក់ទៀតរួមទាំងបុ្លកករ40នាក់និងក្មេង18នាក់ទៀតក្នុងគោលដៅមួយនៅមកកោដៅនៅស្រុកតាមប្រជាខេត្តស្រះកៅនាំឲ្យចាប់ឃាត់បានបុ្លកករសរុបចំនួន70នាក់នៅតំបន់ភូមិខ្លងវាឃុំថាប្រិចស្រុកអារញ្ញប្រទេសខេត្តស្រះកៅដើម្បីយកទៅសាកសួរចម្លើយ សមត្ថកិច្ចថៃនៅព្រំដែនស្រង់សម្ដីដោយសារព័ត៌មានថៃថាតាមការសាកសួរពលករខ្មែរទាំងអស់ខាងលើបានប្រាប់ថាពួកគាត់លួចចូលមកតាមប្រទេសថៃតាមច្រករបៀងដោយថ្មើរជើងពីប្រទេសកម្ពុជាដើម្បីរងចាំរົດយន្តមកទទួលទៅກັບអម្ពៅនៅស្រុកវាំងសម្បូវខេត្តស្រះកែវចំនួន40នាក់ព្រមទាំងក្មេង18នាក់ទៀតដែលចម្លងប្រាក់ក្នុងការចូលមកធ្វើការក្នុងអាមណិញ1000បាតប្រាក់ថៃ។ ដល់ লাই ២អ្នកផ្សេងទៀតចង់ធ្វើការសម្ងំនៅខេត្តនៃកូរិជាសីមាដោយចំណាយលុយក្នុងការធ្វើដំណើរចំនួន7000បាតប្រតៃក្រៅពីបានសាក់សួរចម្លៃចប់សមាជិកថៃក៏បានអនុវត្តតាមវិធីសាស្ត្ររបស់ផ្នែកសុខាភិបាលនិងខកខ្លួនមន្តូនទៅឲ្យជំនាញដើម្បីจัดការបន្តតាមនីតិវិធីច្បាប់ទន្ទឹមនឹងគ្នានេះផងដែរនៅក្នុងទឹកដីស្រុកតាមប្រយ៉ាងខេត្តស្រះកៅទិហេនប្រានកងរយទី1203ឈុតខ្មៅសហការជំនួយទិហេនឈុតប៉ារ៉ាបានចេញល្បាតនិងឃ្លាំមើលក្នុងភូមិសាស តើទូខុសត្រូវនឹងបានប្រតិភពលកក្ក័យចំនួន10នាក់បន្ថែមទៀតនៅក្នុងនោះស្រី3នាក់និងក្មេង3នាក់គណៈកំពុងតានៅបរិវេណភូមិតបសៀមឃុំស្រុកតាមបរយៈខេត្តស្រះកៅ ទឹកចូលទៅព្រឹទ្ធពិនិតជំហានដំបងឃើញថាมันមានឯកសារបញ្ជាក់អត្តសញ្ញាណនោះទេក្រោចសមាជិកថៃព្រឹទ្ធពិនិតបានដឹងថាពលរដ្ឋកម្ពុជាម្នាក់លើបានព្យាយាមលួចឆ្លងដែនចូលមកប្រទេសថៃដើម្បីស៊ីឈ្នួលនៅក្នុងប្រទេសថៃធ្វើសមាជិកនាំខ្លួនមកសាសួរជាលាយបន្តែមទៀតនៅទីស្នការកងរយទី1203និងបញ្ជូនខ្លួនទៅឲ្យជំនាញដើម្បីຈັດការបន្តតាមនីតិវិធីផងដែរ បាក់ដប់ឆ្នាំនេះបើមានពេកជនណាក្តៅខ្លួននឹងពិនិតឃើញវិជ្ជមានកូវីដ19ត្រូវដាក់ឲ្យប្រឡងដាច់ដឡៃទីគេ ក្នុងបរិបទកូវីដ19ដែលបាននឹងកំពុងរីករាលដាលនៅឡើយប៉ុន្តែឆ្នាំនេះការប្រឡងបាក់ឌុបនឹងដំណើរការការប្រឡងដោយបណ្ដាឆ្នាំក្រុមឡុងទៅដដែលហើយនៅក្នុងការប្រឡងបាក់ឌុបឆ្នាំនេះដែរបើពេទ្យជនក្តៅខ្លួននឹងពិនិតឃើញវិជ្ជមានកូវីដ19ក៏ដោយពេទ្យជនរូបនេះនៅតែអនុញ្ញាតឲ្យមានការប្រឡងដដែលពលគឺគ្រាន់តែដាក់ពួកគាត់ឲ្យប្រឡងដាក់ដន្លៃពីគេប៉ុណ្ណោះ សិក្ខាដំណើរនេះគឺជាការបញ្ជាក់ឲ្យដឹងពីលោកនួនប៉ារ៉ាត់អភិបាលរងរដ្ឋនីភ្នំពេញតំណាងលោកខុងស្រេងអភិបាលនៃគណៈអភិបាលរដ្ឋនីភ្នំពេញក្នុងកិច្ចប្រជុំមួយនៅសាលារដ្ឋនីភ្នំពេញដើម្បីត្រៀមលក្ខណៈក្នុងការ ប្រឡងបាក់ដបដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី27 28ខែធ្នូខាងមុខនេះកិច្ចប្រជុំនេះបានធ្វើឡើងនាល្ងាចថ្ងៃទី24ខែធ្នូឆ្នាំ2021នេះក្រុមវត្តមានលោកនួនផារ៉ាត់លោកកើតឆែអភិបាលរងរាជនីភ្នំពេញតំណាងឲ្យលោកខុងស្រេងអភិបាលរាជនីភ្នំពេញលោកខៀងសេងអនុប្រធានអង្គភាពប្រជាឆាំងអង្គភាពពុករលួយនិងលោកជាជាតិអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាព្រមទាំងមានការចូលរួម២អញ្ញាធរខណ្ឌចំនួន10នៅ នៅថ្ងៃនេះព្រំពេញលោកនួនប៉ារ៉ាត់បានមានប្រសាសន៍លើកឡើងថាសម្រាប់ការប្រឡងបដប់ឆ្នាំនេះគឺមិនខុសពីឆ្នាំមុននោះទេប៉ុន្តែអ្វីដែលខុសផ្លាយគឺដោយសារឆ្នាំនេះមានការរីករាលដាលជំងឺ Covid-19 ការប្រឡងគឺស្ថិតនៅក្នុងកិច្ចការពារខ្លួនពីជំងឺ Covid-19 បន្ថែមពីលើនេះទៅទៀតលោកក៏បានជំរុញឲ្យកងកម្លាំងប៉ូលីសកងរេខអាវុធហັດនិងអាជ្ញាធរខណ្ឌទាំងអស់ត្រូវរៀបចំសម្ដាប់ធ្នាប់ទាំងក្នុងនិងក្រៅបរិវេណសាលារៀនឲ្យបានល្អប្រសើរ ជាវៀងធ្វើឲ្យបានក្នុងការកក់ស្ទះចរាចរលោកក៏បានជំរុញឲ្យអាញាតធរសហការជាមួយមុនទីអប់រំយុវជននិងកីឡាដើម្បីធានាសវត្ថិភាពនៃការប្រឡងនេះទទួលបាននូវភាពជោគជ័យបន្តពីនេះបង្កើតឲ្យមានគណៈកម្មការទីបញ្ជាការស្រាលមួយដើម្បីទទួលព័ត៌មានក៏ដូចជាធ្វើអន្តរាគមន៍ទៅលើអ្វីផ្សេងផ្សេងដែលកើតមាននិងធ្វើការហាមផ្ដាច់ចំពោះការបើកអាជីវកម្មនៅក្បែរសាលាពាក់ព័ន្ធនឹងការថតចម្លងអក្សរនានាលោកហែមស៊ីណារ៉េតប្រធាន មន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញបានបញ្ជាក់ដឹងថាសម្រាប់ការប្រឡងបាក់ឌុបឆ្នាំនេះនឹងចាប់ផ្ដើមប្រឡងនៅថ្ងៃច័ន្ទទី27 28ខែធ្នូឆ្នាំ2021នៅមណ្ឌលប្រឡងចំនួន28មណ្ឌលមាន840បន្ទប់និងមានបេក្ខជនប្រឡងចំនួន20,7254នាក់ចំពោះទីតាំងផ្ញើយន្តយន្តរបស់បេក្ខជនប្រឡងទាំង28មណ្ឌលគឺមិនអនុញ្ញាតឲ្យយកលួយថ្លៃផ្ញើយន្តយន្តនោះទេ ដោយរដ្ឋបាលរដ្ឋាភិបាលភ្នំពេញបានប្រកល់ថវិកាចំនួន1លានរៀលសម្រាប់មួយមណ្ឌលដើម្បីសម្រួលលើកិច្ចការផ្សាយយានយន្តនេះដោយបានយកប្រាក់ពីពេទ្យជនលទ្ធផលនៃជំនួបរវាងលោកឧបនិជ្រដ្ឋមន្ត្រីប្រាក់សិខុននិងលោកអំផៃគិនដាវងអាយអក្សរទូតនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនិតឡាវប្រចាំកម្ពុជានៅថ្ងៃទី23ខែធ្នូឆ្នាំ2021 នៅរសៀលថ្ងៃទី24ខែធ្នូឆ្នាំ2021กระทรวงការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានបញ្ជាក់ថានៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2021នៅទីស្តីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអនុញ្ញាតឲ្យលោក Amphai Kindawong ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតឡាវប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងនៃការគួរសមនិងជម្រាបលាក្នុងឱកាស ដែលអៃដាមបានបញ្ចប់បេសកកម្មការទូតនៅប្រទេសជាចកកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីបានអបអរសាទរចំពោះលោកអៃអក្យរដ្ឋទូតនិងលោកដែលបានបញ្ចប់បេសកកម្មការទូតនៅកម្ពុជាប្រកបដោយជោគជ័យនិងបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកដែលបានចូលរួមចំណែកយ៉ាងសំខាន់ដល់ការលើកកម្ពស់និងពង្រឹងទំនាក់ទំនងទៀតនៅក្នុងដំណែងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីភាពជានិតចិត្តខាងល្អមិត្តភាពជាប្រប័យរវាងប្រទេសទាំងពីរនៅក្នុងស្មារតីភាពជា គូយុទ្ធសាស្ត្រគ្រប់ក្រងគ្រប់ជ្រុងជ្រោយនឹងយូអងបែងដើម្បីប្រពៃយោចសម្រាប់ប្រទេសកម្ពុជានិងប្រទេសឡាវលោកអឧបអ ੰਜ រដ្ឋមន្ត្រីបានគូបញ្ជាក់ផងដែរថានៅក្នុងអាណត្តិបេសកកម្មការទូតរបស់លោកអឯកអរដ្ឋទូតប្រទេសទាំងពីរបានរៀបចំការផ្លាស់ប្តូរទស្សនកិច្ចកម្រិតនៃប្រទេសទាំងពីរនិងទទួលបានសមិទ្ធផលប្រកបដោយផ្លែផ្កាជាកិច្ចការឆ្លើយតបលោកអឯកអរដ្ឋទូតបានថ្លែងអំណរអរគុណជាពិសេសជូនលោកអឧបអ ੰਜ រដ្ឋមន្ត្រីរដ្ឋមន្ត្រីដែលបានទទួលជួបនៅសាវនាការបស់លោកនៅក្នុង វេលាដ៏មមាញឹកនេះនឹងជួបនិងចំពោះកិច្ចសហប្រតិបត្តិការដ៏ល្អចំពោះភាពស្និទ្ធស្នាលរបស់ថ្នាក់ដឹកនាំនិងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលជាមូលដ្ឋានដ៏សំខាន់នៅក្នុងការជួបចំណាយធ្វើឲ្យបេសកកម្មការទូតរបស់អៃដ៉ាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាទទួលបានជោគជ័យផងដែរ លោកក៏បានគូបញ្ជាក់ទៀតថានៅក្នុងអាណត្តិបេសកកម្មការទូតលោកបានសង្កេតឃើញថាកម្ពុជាមានការអភិវឌ្ឍយ៉ាងឆាប់រហ័សនៅលើគ្រប់វិស័យហើយប្រសិនបើគ្មានវិបត្តិ COVID-19 នោះទេកម្ពុជាពិតជាមានសន្ទុះនាការរីកចម្រើនយ៉ាងខ្លាំងជាងនេះចេះជាមិនខានលោកអៃអកេរតទូតក៏បានថ្លែងនាការកោះសុខសាយថាងកម្ពុជាជាប្រទេស ដល់ល្អសម្រាប់កាស្នាក់នៅនិងបំពេញការងារការទូតដោយមួយយ៉ាងប្រជាជនកម្ពុជាមានចិត្តល្អនិងរស់រាយរាក់ទាក់មួយយ៉ាងទៀតមានការគាំទ្រនិងសហការល្អពីថ្នាក់ដឹកនាំកម្ពុជាគ្រប់គ្របជាន់ថ្នាក់លោកពុតជាមានក្តីសោមនស្សរីរាយយ៉ាងខ្លាំងដែលមានឱកាសបានបំពេញបេសកកម្មការទូតនិងរស់នៅក្នុងប្រទេសកម្ពុជាជាង៣ឆ្នាំនេះឆ្លៀកក្នុងឱកាសនេះផងដែរលោកឯកអគ្គរដ្ឋទូតក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជនចាកកម្ពុជាសម្រាប់ការផ្ដល់ជួយក្នុងចំណួយដល់ ឆ្លៃឆ្លាជូនប្រទេសឡាវរមមានថាវិការវាក់សាំង Covid-19 សំភារៈបដិការវិជ្ជសាសជាបន្តបន្ទាប់ជាពិសេសនៅក្នុងឱកាសនៃដំណើរទស្សនកិច្ចជាផ្លូវការរបស់លោកនាយរដ្ឋមន្ត្រីឡាវផុនខាំវិផាវ៉ាន់នាពេលថ្មីថ្មីនេះភាគីទាំងពីរក៏បានលើកឡើងផងដែរថាអំពីបញ្ហាអនុតដំបានតំបាននិងអន្តរជាតិដែលជាប់ចំណាប់អារម្មណ៍រួមលោកឧបនាយរដ្ឋមន្ត្រីបានថ្លែងអំណរអគុណឡាវចំពោះការគ្រប់គ្រងដល់កម្ពុជានៅក្នុងការរៀបចំកិច្ច ប្រជុំកម្ពុជាអឺរ៉ុបនៅលើកទី13ប្រកបដោយជោគជ័យកាលពីពេលថ្មីៗនេះនឹងចំពោះទូតនីតិរបស់កម្ពុជាជាប្រធានអាស៊ាននៅឆ្នាំ2022ផងដែរមិនតានបនសព្ទ័យ7ថ្ងៃប្រពន្ធឈឺរាំរៃស្លាប់តាមក្រោយ អាញាធោឃុំស្រែជូកស្រុកកៅសេមានឹងសសយកកំពង់ដອດដាយដតជើងរៀបចំពិធីបុណ្យសពមួយបន្ទាប់ពីស្រ្តីភ្នាក់បានស្លាប់ដោយជំងឺរំរាយគ្មានកូនចៅថែរក្សាហើយក៏ស្លាប់ក្រោយពេលប្តីរបស់គាត់ទើបតែស្លាប់មិនទាន់បានរយៈពេល7ថ្ងៃផងនោះសពទាំងពីរអ្នកប្តីប្រពន្ធខាងលើប្តីមានឈ្មោះបណ្ឌាប្រាំងអាយុ62ឆ្នាំស្លាប់កាលពីថ្ងៃទី17ខែធ្នូរីឯប្រពន្ធឈ្មោះឈឿនវឿនអាយុ63ឆ្នាំស្លាប់នៅថ្ងៃទី22ខែធ្នូដោយមានទី នៅនៅភូមិចោកចាឃុំស្រែឈូកស្រុកកែវសីមាខេត្តមណ្ឌលគិរីអាញាធរមូលដ្ឋានបានរាយការថាប្តីប្រពន្ធនេះពុំមានកូនចៅនោះទេកាលគ្រានៅរស់ប្តីមានជំងឺប្រចាំកាយធ្ងន់ធ្ងរដោយរាំរៃដោយក្រពំភ្លើងតាំងពីរបបពលពតមកម្លេះហើយប្រពន្ធទៀតសោតក៏ឈឺរាំរៃនិងរត់តែខ្លាំងឡើងក្រោយពេលប្តីស្លាប់បានប្រហែលថ្ងៃកន្លងទៅនោះអាញាធរបានបញ្ជាក់បន្ថែមថាដោយសម្លឹងឃើញភៀបទរគុតខ្សត់ខ្សោយគ្មានកូនចៅញាតសន្តានឋានៈដឹកនាំ ស្រុកកៅសីមានឹងខំស្រាវជ្រូកបានຈັດចែងធ្វើបនជូនពួកគាត់តាមប្រប្រីនៃរួចរាល់ហើយក្រសួងធនធានទឹកបង្ហាញលទ្ធផលនៃការបោះបង្គោលព្រំដែន3នឹងលើកប៉ាណូនៅក្នុងព្រំដែនព្រៃលិចទឹកនៅตำบลតលេសាមจังหวัดខេត្តទាំង6 ក្រសួងធនធានធានទឹកនិងអូតូណូមីយុំនៅថ្ងៃទី24ខែធ្នូឆ្នាំ2021បានបន្តបង្រ្កាបលិទ្ធផលនៃការចោទប្រទះពីបទបងគុលការលើកបងគុលនិងការដំមកងគុលឡើងវិញនៅតំបន់បឹងទិលេសាបជុំវិញខេត្តទាំង6ក្រោមការដឹកនាំនិងបញ្ជាផ្ទាល់ពីលោកលឹមគៀនហាវរដ្ឋមន្ត្រីក្រសួងធនធានធានទឹកនិងអូតូណូមីយុំយោងតាមរបាយការណ៍របស់ក្រសួងធនធានធានទឹកនិងអូតូណូមីយុំបានបញ្ជាក់ថានៅថ្ងៃសុក្រទី24ខែធ្នូឆ្នាំ2021ក្រុមការងារអាជ្ញាធរទិលេសាបនិងមន្ត្រីធនធានធានទឹកនិងអូតូណូមីយុំ ខេត្តទាំង6ជុំវិញបឹងទន្លេសាបសហការជាមួយអាជ្ញាធរមូលដ្ឋានសម្រាប់បាននៃការបោះបង្គោលព្រមតំបន់3នៅលើកប៉ាណូកាលបរិច្ឆេទថ្ងៃទី23ខែធ្នូឆ្នាំ2021មានដូចខាងក្រោមនេះទី1បានចុះពិនិត្យទិសតាំងបង្គោលបានចំនួន674លើក80លើក802បង្គោលយោងតាមអនុក្រឹតលេខ197ស្មើនឹង48% ទី2ក្រសួងការងារបានលៀបឆ្នាំលេខបាបង្គោលលើកតម្រង់បង្គោលនិងដំបង្គោលថ្មីបានចំនួន373ស្មើនឹង46.5%នៃបង្គោលសរុបទី3ចំនួនបង្គោលបានចោះពិនិត្យដែលបានបាក់នឹងលេខក្នុងទឹកមាន301បង្គោលស្មើនឹង37.5%នៃបង្គោលសរុបបង្គោលទាំងនេះកំពុងត្រូវដំជាបណ្ដាមដ াল ហើយបង្គោលមួយចំនួនទៀតនឹងត្រូវដំនៅពេលនៃទឹកស្រោម រីឯបង្គោលកម្ពុងតែបន្តពីនិតមាន128បង្គោលស្មើនឹង16.0%នៃបង្គោលសរុបទី5ការងារលើកប៉ានោសម្រាប់បានចំនួន28កន្លែងនិងលើកផេនេកា52កន្លែងសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកតាំងពីដើមរហូតមកដល់ចប់សូមបញ្ជាក់ទៅដល់បងប្អូនដែរកម្ពុងទៅតាមដានស្ដាប់ពួកដែរសម្រាប់ក្រុមការងារវាលមិនត្រឹមតែមានការជម្រាបជូនតាមនីតិ ព័ត៌មានជាតិតាប៉ិណេះទេគឺនៅមាននីតិច្រើនទៀតព័ត៌មានអន្តរជាតិនីតិទិសចរនិងនីតិជីវិតពិតរឿងនីតិញ្ញាណនិងនីតិផ្សេងផ្សេងជាច្រើនទៀតប្រសិនបើបងប្អូនចង់តាមដានទស្សនានោះគ្រាន់តែបងប្អូនធ្វើតាមការបង្ហាញដោយរបៀបតទៅនេះបានលូរស្មីនិងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកັນ Link description របស់ក្រុមការងារវាយជាជាជំនួយដំឡើងលូរស្មីនិងកញ្ញាគ្រាន់តែចូលទៅកັນ YouTube បន្តពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាយអក្សរដូចសរសេរឈ្មោះថាសํานាំងសុកដែលមានអក្សរ S O M N A N G - clear S O K ហើយលោកអ្នក Search នៅកន្លែងសញ្ញា Search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង Channel បន្ទាប់មកទៀតលោកស្រីអ្នកញ៉ាយចុចនៅក្នុង Channel មួយនេះ នឹងចូលឲ្យចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ឲ្យលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាឆ្លើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបើព័ត៌មានជាតិចុចកន្លែងនេះមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិឲ្យលោកអ្នកចូលចុចជียวហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងទេគឺមានច្រើនជើងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញា បានអាចជជែកសារជាថ្មីហើយច្រឺនៅចំណងជើងជាភាសាខ្មែរហើយខំមុខជាភាសាអង់គ្លេសនោះគឺជាលਿੰកលោកអ្នកចុចចូលទៅនិងអលនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ឆានែលថ្មីមួយទៀតហើយអរគុណណាស់តើចំពោះការគ្រប់គ្រងសូមអគុណសូមជម្រាបលា